ក្រែនបានរៀបចំផែនការវាយលុកចូលក្នុងទឹកដីរុស្ស៊ីយ៉ាងស្ងាត់កំបាំងបំផុតដើម្បីកុំឲ្យសត្រូវចាប់អារម្មណ៍គៀវបានបញ្ជូនទាហានទៅព្រំដែនជាក្រុមតូចៗដល់ជិះរថយន្តស៊ីវិលឬខ្លះជាពាក់ជាស៊ីវិលទៀតយោធាអ៊ុយក្រែនមិនបានប្រើរថក្រោះឬក៏អាវុធធំធ្ងន់ទេគឺមានតែរថពាសដែកយានពាសដែកកំកាស៊ូដែលអាចបើកបកបាត់បែកបានយ៉ាងលឿននិងប្រើ drone ប្រើសង្គ្រាមអេឡិចត្រូនិកបានមិនឲ្យខាងរុស្ស៊ីចាប់សញ្ញាបានចេញបញ្ជាភ្លាមបប្រតិបត្តិការចាប់ផ្ដើមផ្លែដោយគ្មានបង្អង់ចូលវាយលុកជាក្រុមតូចៗចាំចាំរួចរាល់ទៅមុខទៀតមិននៅឈរជើងមួយកន្លែងវាយបានឡើយហេតុដូច្នេះហើយបានជាទាហានអ៊ុយក្រែនអាចរាល់ទៅមុខបានយ៉ាងលឿននិងបង្កប់ការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់រុស្ស៊ីនិងក្រុមលោកខាងលិចជាសម្ព័ន្ធមិត្តអ៊ុយក្រែនផងតាំងពីដំបូងព្រមអ៊ុយក្រែនបានអះអាងថាគ្មានកម្មវត្ថុនៅកាន់កាប់យកទឹកដីរុស្ស៊ីមកធ្វើជារណបទេតែអាចខ្លាយទៅជាកូនអុកសម្រាប់ជំរុញឲ្យរុស្ស៊ីចូលចរចានិងជាធ្នូសម្រាប់ចរចានោះដូរយកទឹកដីអ៊ុយក្រែនខ្លះមកវិញនេះបតាការវិភាគរបស់លោកភៀរ៉ាហ្សូនាយករដ្ឋបណ្ឌិតសភានៃមូលនិធិសិក្សាយុទ្ធសាស្ត្រមេឌីទែរ៉ាណេកម្មវត្ថុមួយទៀតគឺបំផ្លាញឲ្យបានច្រើនបំផុតនៅរាល់សក្តានុពលសង្គ្រាមរបស់រុស្ស៊ីដោយរាជនាសម្ព័ន្ធដឹកជញ្ជូនផ្លេតណោស្ពានដើម្បីកុំឲ្យរុស្ស៊ីស្រួតបញ្ជូនកម្លាំងជំនួយរួចបង្កើតជាតំបន់ត្រង់មាត់ប្រឆាំងនឹងការទម្លាក់គ្រាប់ផ្លោងនេះគឺជាអ្វីដែលលោកប្រធានាធិបតីអ៊ុយក្រែនសេលែនស្គីបានប្រណយឡើងក៏ប៉ុន្តែនេះគឺជាប្រតិបត្តិការប្រកបដោយហានិភ័យខ្លាំងណាស់បើតាមលោករ៉ាហ្សូអ៊ុយក្រែនមានកម្មវត្ថុធំតែមធ្យោបាយតិចអ៊ុយក្រែនប្រើកម្លាំងបំរុងចូលវាលុកហើយរយ៉ាងលឿនរួចបានបន្ថយល្បឿនពីព្រោះបន្ទាប់ពីបាត់បង់ស្ថានភាពនិងបញ្ចេញប្រតិកម្មទប់ទល់យ៉ាងយឺតយ៉ាវមករុស្ស៊ីចាប់ផ្ដើមស្ថាបនាទីតាំងការពាររបស់ខ្លួនដែលអាចចាត់ទុកថាជាសមរភូមិទី2នៃសង្គ្រាមសម្រាប់ឧត្តមសេនីយ៍ជនជាតិជាតិអូស្ត្រាលីមីករ៉ាយ៉ានគូបដិបកមិនអាចប្រឈមគ្នាយូរលើសមរភូមិទីក្នុងពេលតែមួយបានទេការវាយលុករបស់គៀវនៅគុកស៍គឺជាជោគជ័យដែលមិនអាចប្រកែកបានតែរុស្ស៊ីនៅតែបន្តរត់ទៅមុខយឺតៗតែប្រកាសខ្លាំងក្នុងទឹកដីអ៊ុយក្រែនហើយនៅថ្ងៃមុខអ៊ុយក្រែនអាចនឹងចុះខ្សោយខ្លាំងនៅតាមទីតាំងយុទ្ធសាស្ត្រអ្នកជំនាញរុស្ស៊ីទទួលស្គាល់ដែរថានយោបាយអ៊ុយក្រែនបានវាយសំពងលើរុស្ស៊ីយ៉ាងដំណំតែអ៊ុយក្រែនមិនទាន់ដាក់បានទីតាំងយុទ្ធសាស្ត្រទេម្យ៉ាងវិញទៀតបើតាមលោករ៉ាហ្សូការប្រើរថយន្តពាសដែកកង់កៅស៊ូមិនមែនជាមធ្យោបាយធ្វើសង្គ្រាមប្រកបដោយប្រសិទ្ធភាពទេជាពិសេសនៅពេលមានភ្លៀងមានព្រិលមានតកោឬក៏មានភក់ជ្រាំរុស្ស៊ីអាចទុកឲ្យអ៊ុយក្រែនរត់ទៅមុខហើយចាំសាលបងឡាំពាត់ក្រសាប់ចាប់យកកងកម្លាំងស្ទប់បំរុងអ៊ុយក្រែនតាមក្រោយវិញក៏ថាបានតែយ៉ាងណាក៏ដោយក៏អ៊ុយក្រែនត្រូវតែបង្ហាញឲ្យឃើញថាគេពិតជាអាចយកឈ្នះនៅរុស្ស៊ីបានក្រុមលោកខាងលិចជាសម្ព័ន្ធមិត្តអាចវិតម្លៃប្រតិបត្តិការនេះដោយយល់ទៅលើការបំផ្លាញរចនាសម្ព័ន្ធយោធារបស់សត្រូវនេះបានតាមទស្សនៈរបស់លោកមីករ៉ាយ៉ានដដែលដែលប្រមានគេថាប្រតិបត្តិការវិលុកលើតំបន់គូស្កអាចគ្មានអធិពលរញលោកពូទីនឲ្យបដូរផ្លាស់ថែមការក្រុមប្រចាំមនុស្សជាសម្ព័ន្ធមិត្តអ៊ុយក្រែននៅពេលនេះរក្សាភាពប្រុងប្រយ័ត្នខ្លាំងណាស់នៅចំពោះមុខការវាយលុករបស់អ៊ុយក្រែនក្នុងទឹកដីរុស្ស៊ីលោកប្រធានាធិបតីអាមេរិកជូបៃដិនចាំដល់ទៅមួយសប្តាហ៍ទើបចេញមុខសរសើរអ៊ុយក្រែនថាបានធ្វើឲ្យលោកប្រធានាធិបតីរុស្ស៊ីពូទីនខ្វល់ខ្វាយឯចំណែកបារាំងវិញគ្មានប្រតិកម្មអ្វីទាំងអស់ពីព្រោះរវល់រៀបចំអូឡាំពិកផងនិងគ្មានអធិបាយផង